បងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូសូមណែនាំពីមេរៀនថ្នាក់ទី11គឺជំពូកទី2ណាគឺតក្កវិទ្យាសំណុំនិងចំនួនអញ្ចឹងយើងចាប់ផ្ដើមដំបូងបំផុតគឺមេរៀនតក្កវិទ្យាអញ្ចឹងតក្កវិទ្យាមានន័យថាគឺជាពាក្យ logic បាទគឺយើងស្អីគេជាតក្កវិទ្យាអញ្ចឹងតិចទៀតយើងណែនាំទាំងអស់គ្នាណាតែឥឡូវយើងមើលមេរៀនបន្តទៅទៀតសិនបាទមុននឹងអ្នកគ្នាដល់មេរៀនតក្កវិទ្យាគឺយើងត្រូវស្គាល់អំពីពាក្យថាសំណើបាទអញ្ចឹងសំណើមិនមែនជាពាក្យស្នើសុំទេណាពាក្យសំណើគឺសំដៅទៅលើឃ្លាឬក៏អំណះអំណាងទាំងឡាយណាដែលយើងអាចសន្មតថាពិតទាំងស្រុងបាទនិយាយរួមគឺពិតនេះពិត100%បាទឬក៏មិនពិតទាំងស្រុងបាទឲ្យតែវាមិនពិតទាំងស្រុង100%អាហ្នឹងគឺជាសំណើទាំងអស់អញ្ចឹងឧទាហរណ៍ថាខ្ញុំមានសំណើខ្ញុំមានឃ្លាមួយណាបាទឃ្លាមួយអឺ5ជាចំនួនបាទជាចំនួនសេះបាទអឺនេះគឺជាសំណើយើងអាចចាត់ទុកថាជាសំណើបានតែហេតុអីបានជាសំណើដោយសារតែគ្រប់គ្នាអ្នកទាំងអស់គ្នាសុទ្ធតែអាចកំណត់ឃ្លានឹងបានថាវាគឺជាសំណើដែលពិតជានិច្ចបាទដែលពិត100%បាទគឺវាគឺជាសំណើពិតណា5ជាចំនួនសេះដោយសារវាអត់ចែកដាច់នឹង2ណាអញ្ចឹងអ្នកណាក៏ដឹងថាវាជាចំនួនសេះដែរបាទអញ្ចឹងនេះគឺជាសំណើអឺមួយទៀតឧទាហរណ៍ថាខ្ញុំមានលេខឃ្លាមួយទៀតណាឃ្លាមួយទៀតយើងនិយាយថាអឺ7បាទជាចំនួនគូបាទចំនួនគូណាអញ្ចឹង7ជាចំនួនគូអឺនេះគឺជាសំណើដែរដោយសារអីបានជាយើងថាវាជាសំណើគឺដោយសារតែយើងអាចសម្រេចថាវាមិនពិត100%បាទគឺឃ្លាហ្នឹងគឺមិនពិតតែម្ដង7มันអាចជាចំនួនគូទេដោយសារវាអត់ចែកដាច់នឹង2ណាអញ្ចឹងអំណះអំណាងឬក៏ឃ្លាទាំងឡាយណាហ្នឹងដែលយើងគិតថាវាពិត100%ឬក៏មិនពិត100%អាហ្នឹងឯងគឺជាសំណើណាបាទចុះដល់ពេលអឺតាក់ទងជាមួយនឹងឃ្លាណាដែលមិនមែនជាសំណើអឺឃ្លាមិនមែនជាសំណើគឺជារបស់ដែលយើងមិនអាចសន្មតថាពិតទាំងស្រុងឬក៏មិនពិតទាំងស្រុងទេឧទាហរណ៍ថាស្អែកនេះនឹងមានភ្លៀងធ្លាក់អញ្ចឹងអ្នកនរគ្នាមិនអាចទាយដឹងថា100%ទេបាទទោះបីអូតូនិយមក៏មិនអាចសន្និដ្ឋានបាន100%ដែរណាហម្នាក់នេះគឺជាក្មេងឧស្សាហ៍ឧស្សាហ៍ក៏អត់មានអីវាស់ដែរកម្រិតឧស្សាហ៍ថាពិត100%មិនពិត100%ទេបាទតោះនេះបាទអញ្ចឹងសំណើគឺបែបហ្នឹងណាគឺជាឃ្លាឬក៏អំណះអំណាងដែលយើងអាចសម្រេចបានថាពិត100%ឬក៏មិនពិត100%តែម្ដងណាអញ្ចឹងជាទូទៅនេះសំណើហ្នឹងគឺគេតែងដែលតាងដល់អក្សរតូចតូចបាទគឺ P Q R S នេះតែម្ដងណាបាទហ្នឹងគឺជាសំណើអញ្ចឹងខ្ញុំបញ្យល់តែប៉ុណ្នេះទេបាទឥឡូវយើងចូលដល់តក្កវិទ្យាឈ្នាប់របស់វាបាទអញ្ចឹងនៅក្នុងតក្កវិទ្យាគឺឈ្នាប់មួយនេះបាទឈ្នាប់មួយនេះយើងអានថាឈ្នាប់នឹងបាទនឹងណានិមិត្តសញ្ញានឹងនឹងភ្ជាប់បាទភ្ជាប់នេះអានថាឬផ្កាប់ចុះក្រោមនឹងផ្ងាឡើងលើឬណាបាទអឺចំពោះមិនគឺដាក់នៅលើសំណើចេះបាទមិនប៉ែអញ្ចឹងទៅណាបាទអញ្ចឹងមិនហ្នឹងគឺគេដាក់នៅលើសំណើអានេះឈ្នាប់មិនអឺពេលដែលយើងសរសេរឃ្លាគឺយើងត្រូវដាក់វានៅខាងមុខកិរិយាសព្ទបាទអឺមួយទៀតគឺឈ្នាប់នាំឲ្យបាទយើងធ្លាប់ប្រើនៅថ្នាក់ក្រោមប៉ុន្តែយើងអត់បានចាប់អារម្មណ៍ពីអត្ថន័យវាទេបាទឥឡូវថ្ងៃនេះយើងរៀនអាហ្នឹងតែម្ដងឈ្នាប់ហ្នឹងគឺឈ្នាប់នាំនាំឲ្យបាទអឺទៅហើយមកវិញនេះក៏យើងធ្លាប់សរសេរដែរបាទគេហៅថាឈ្នាប់ស័កសមមូលបាទអញ្ចឹងទាំងអស់ហ្នឹងគឺជារបស់ដែលយើងត្រូវរៀនណាបាទអញ្ចឹងយើងនាំនេះមកមើលទាំងអស់គ្នាទី1អឺឈ្នាប់នឹងអញ្ចឹងឈ្នាប់នឹងពេលដែលអ្នកនាងសរសេរឃ្លាគឺយើងដាក់សំណើមួយគឺនៅខាងមុខហើយភ្ជាប់ជាមួយនឹងពាក្យថានឹងនៅហើយបន្តមកទៀតគឺសំណើនៅមួយទៀតនៅខាងចុងឬខាងក្រោយណាបាទអញ្ចឹងយើងនាំមើលមើលលក្ខណៈទាំងអស់គ្នាបាទអឺសំណើប៉េនិងគុយបាទគឺពិតពិតហ្នឹងគឺចេញលេខ1ណាខ្ញុំសូមបញ្ជាក់បន្តិចអឺសំណើតាក់ទងជាមួយនឹងតម្លៃភាពពិតណាបើប៉េយើងគឺជាសំណើពិតបាទពិតជានិច្ចណាអញ្ចឹងនាំឲ្យតម្លៃភាពពិតគេសេអញ្ចេះណាប៉េហ្នឹងគឺជាលេខបាទលេខ1ឬក៏អក្សរ T true ណាបាទមួយទៀតបាទសំណើគុយហ្នឹងមិនពិតទេ បាទនាំឲ្យតម្លៃភាពពិតបាទតម្លៃភាពពិតគុយហ្នឹងគឺត្រូវស្មើ0ឬក៏អក្សរ F បាទអញ្ចឹងនេះគឺជាលក្ខណៈរបស់អឺសំណើបាទសំណើមួយដែលវាពិតមិនមិនពិតយ៉ាងណាណាបាទអញ្ចឹងឥឡូវយើងបន្តទៅទៀតយើងចាប់ដើមមកមើលទៅលើឈ្នាប់របស់យើងវិញណាបាទអញ្ចឹងសំណើ P និងគុយហ្នឹងគឺពិតមែនចេញលេខ1ករណីហ្នឹង P ក៏លេខ1គុយក៏ជាលេខ1ណាបាទហើយមូលហេតុអីបានជាគេដាក់លក្ខខណ្ឌអញ្ចឹងអញ្ចឹងអ្នកនរគ្នានាំគ្នាមកមើលទៅលើនិយមន័យទាំងអស់គ្នាបាទខ្ញុំបញ្យល់បន្តិចបាទអញ្ចឹងឧទាហរណ៍ខ្ញុំមានសំណើមួយណាបាទអឺខ្ញុំបាទខ្ញុំនឹងនីតាបាទនៅសាលាបាទបាទនៅសាលាអញ្ចឹងឧបមាថានៅពេលដែលខ្ញុំនៅសាលាខ្ញុំសន្មតថាលេខ1ណាអឺសូមបញ្ជាក់បន្តិចបាទអានេះគឺជាយើងសន្មតថាវាជាសំណាណាបាទទាំងខ្ញុំនៅសាលាទាំងនីតានៅសាលាយើងសន្មតថាជាសំណាអញ្ចឹងបើខ្ញុំនៅសាលាមែនណាគឺខ្ញុំតាំងនៅលេខ1តែបើអត់នៅទេគឺជាលេខ0នីតាក៏ដូចគ្នាបើនីតានៅគឺតាំងនៅលេខ1បាទគឺបើអត់នៅទេគឺជាលេខ0បាទអញ្ចឹងស្រាប់តែអឺនាំគ្នាទាំងអស់គ្នាមួយថ្នាក់យើងណាបាទនាំគ្នាទៅមើលទៅនៅសាលាទៅលេងឃើញខ្ញុំនៅសាលាបាទខ្ញុំនៅសាលាខ្ញុំតាំងលេខ1ដល់ពេលនីតាបែរជាអត់ឃើញនៅសាលាទេបាទអញ្ចឹងកន្លែងហ្នឹងគឺជាលេខ0អញ្ចឹងនៅពេលដែលអឺឃើញថាពេលដែលឃើញតែខ្ញុំអត់ឃើញនីតាមិនដឹងទៅណាទៅណីបាទអញ្ចឹងពេលហ្នឹងគឺការនិយាយរបស់ខ្ញុំទាំងមូលណា clear ដែលខ្ញុំនិយាយថាខ្ញុំនិងនីតានៅសាលាយ៉ាងនេះសួរថាតើអាចទទួលយកបានទេបាទគឺมันអាចទទួលយកបានទេគឺកន្លែងហ្នឹងគឺការនិយាយយើងអត់ត្រូវណាបាទដល់ពេលនាំគ្នាទៅមើលទាំងអស់គ្នាទៅយើងឃើញតានីតានៅសាលារៀនបែរជាអត់ឃើញខ្ញុំទេបាទអញ្ចឹងមានន័យថាការនិយាយរបស់ខ្ញុំខាងលើហ្នឹងក៏អត់ទទួលយកបានដែរត្រូវទេបាទព្រោះឈ្នាប់នឹងណាបាទដល់ពេលមួយទៀតស្រាប់តែរកទៅបាត់មុខទាំងពីរនាក់បាទអត់ឃើញទាំងពីរនាក់បាទគឺអត់ឃើញទាំងខ្ញុំអត់ឃើញទាំងនីតាអញ្ចឹងសួរថាការនិយាយខ្ញុំទទួលយកបានណានិយាយ clear ខាងលើហ្នឹងគឺទទួលយកអត់បានទេបាទអញ្ចឹងទទួលយកបានតែមួយករណីគត់គឺនៅពេលដែលវាឃើញមុខទាំងពីរឃើញមុខទាំងខ្ញុំឃើញមុខទាំងនីតាហ្នឹងនៅអីគេនៅសាលាមែនបាទអញ្ចឹងនេះទទួលយកបានបាទអញ្ចឹងហេតុនេះហើយទទួលយកបានមានថាលេខ1ណាបើមិនទទួលទេគឺលេខ0លេខ0បាទអញ្ចឹងហេតុនេះហើយបានជាឈ្នាប់នឹងគឺពិតណាក្នុងករណីដែលវាពិតប្រងគ្នាតតែយើងឃើញមុខទាំងពីរនាក់នៅសាលាទាំងពីរនាក់បានយើងអាចទទួលយកបានណានេះគឺជាអត្ថន័យនៃឈ្នាប់នឹងបាទអញ្ចឹងឥឡូវយើងនាំនេះមកមើលទៅលើតារាងភាពពិតរបស់វាម្ដងអញ្ចឹងនៅក្នុងតារាងភាពពិតជាទូទៅការបង្កើតសំណើ P គឺអាចមានពីររបៀបណាបាទគឺអាចមានពីរករណីគឺអាចជាសំណើមួយដែលពិតសំណើមួយមិនពិតគុយក៏ដូចគ្នាដែរអាចមានសំណើពិតឬក៏សំណើមិនពិតបាទអញ្ចឹងនៅពេលដែលវាបង្កើតបានពីរករណីពេលដែលយើងផ្គុំចូលគ្នាណាអាចអានេះផ្គុំអានេះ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 អញ្ចឹងវាមាន4ករណីដែលអាចកើតមានបាទនៅពេលដែលយើងភ្ជាប់សំណើពីរហ្នឹងដោយឈ្នាប់តកវិទ្យាបាទអញ្ចឹងនៅពេលដើម្បីកុំឲ្យវាច្រឡូកច្រឡំអញ្ញាញ៉ាយច្រើនអ្នកនរគ្នាធ្វើតាមខ្ញុំដាក់បាទគឺមុនដំបូងគឺអ្នកនេះដាក់ P គុយដាក់ឲ្យ P នឹងអីគេបាទ P នឹងគុយអញ្ចឹងនៅពេលដើម្បីកុំឲ្យវាច្រឡូកច្រឡំច្រើនពេកអ្នកនេះដាក់បែងចែកវាឲ្យហើយតែម្ដងគឺក្នុងចំណោម4ហ្នឹងបាទគឺមានយើងបែងចែកជាពិត2ទៅបាទហើយមិនពិតចំនួនប៉ុន្មានបាទមិនពិត2ទៅដល់ពេលគុយនេះដើម្បីកុំឲ្យវាច្រឡូកច្រឡំមួយអក្សរ P ខាងលើគឺខ្ញុំចាប់ផ្ដើមយកនេះចែកទាំងពីរបាទចែកទាំងពីរដើម្បីឃើញមួយមួយណាអញ្ចឹងយើងដាក់បែបនេះណាដាក់1បាទហើយឆ្លាស់មក0 1 0បែបនេះអញ្ចឹងនៅពេលនោះអ្នកគ្នានឹងឃើញអំពីអឺអត្តន័យមួយគឺខ្ញុំនៅខ្ញុំនៅសាលានីតាក៏នៅសាលាគឺកន្លែងហ្នឹងការនិយាយរបស់ខ្ញុំពិតដែរបាទនិយាយរបស់ខ្ញុំគឺពិតហើយបាទអញ្ចឹងកន្លែងហ្នឹងគឺលេខ1ប៉ុន្តែបើអ្នកនរគ្នាមើលនេះខ្ញុំនៅសាលានីតាអត់ឃើញនៅទេអាហ្នឹងគឺលេខ0ខ្ញុំអត់នៅឃើញនីតាក៏លេខ0ដែរអត់ឃើញអើតក្បាលទាំងពីរនាក់បាទអាហ្នឹងក៏អីគេដែរក៏អត់យកដែរបាទអញ្ចឹងកន្លែងហ្នឹងគឺ0ណាបាទតោះអញ្ចឹងយើងងាកមកមើលលេខ2គឺឈ្នាប់រឿងម្ដងអ អញ្ចឹងនៅក្នុងឈ្នាប់ឬនេះគឺគេប្រើពាក្យខ្មែរយើងគឺឬតែម្ដងណាបាទបាទឈ្នាប់ឬអញ្ចឹងនៅក្នុងឈ្នាប់ឬនេះគេនិយាយថាប៉ែឬគុយហ្នឹងគឺមិនពិតបាទក្នុងករណីមិនពិតគឺលេខ0ក្នុងករណីវា0ព្រមគ្នាមូលហេតុអីបានជាបែបនេះណាអញ្ចឹងឥឡូវយើងនាំគ្នាមកមើលឧទាហរណ៍បន្តិចតាក់ទងជាមួយនឹង clear មួយបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំមានសំណើមួយណាសូមមកមើលទាំងអស់គ្នាបាទអឺពេលដែលយើងបាទពេលចូលរៀនណាបាទចូលរៀនទៅគ្រូគាត់បង្គាប់បាទគ្រូបង្គាប់ហ្នឹងថាបង្គាប់នេះគឺជាករណីដែលគ្រូបង្គាប់មកថាចូលប្អូនយកបាទយកអឺសម្បត្តិកំណើតបាទសម្បត្តិកំណើតបាទឬក៏អឺសៀវភៅគ្រួសារបាទសៀវភៅគ្រួសារបាទអញ្ចឹងមកដាក់ពាក្យទៅអាចចូលរៀនបានណាបាទខ្ញុំសុំសេកាត់ប៉ុណ្ណឹងចុះអញ្ចឹងឧទាហរណ៍ថាសិស្សម្នាក់បាទគាត់បាទគាត់បាទអញ្ចឹងឧទាហរណ៍ថាប្អូនម្នាក់គាត់យកសៀវភៅយកតែសៀវភៅគ្រួសារណាបាទតែគាត់អត់យកសម្បត្តិកំណើតទេអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចពេលដែលយើងយកមកគឺមានន័យថាលេខ1អត់យកគឺជាលេខ0អញ្ចឹងស្រាប់តែគ្រូបង្គាប់ថាយើងយកសម្បត្តិកំណើតឬសៀវភៅគ្រួសារទៅដាក់ពាក្យបានអញ្ចឹងស្រាប់តែពេលនោះគឺប្អូនម្នាក់ហ្នឹងគាត់អត់យកសម្បត្តិកំណើតមកទេគឺលេខ0បែរជាគាត់មកយកសៀវភៅគ្រួសារវិញអញ្ចឹងសួរថាតើគាត់អាចដាក់ពាក្យបានទេបាទឆ្នប់ឬនៅក្នុងករណីហ្នឹងគឺមានន័យថាគ្រូអាចទទួលយកគាត់បានណាទទួលយកបានបាទគឺករណីហ្នឹងឬក៏ពេលដែលម្នាក់ហ្នឹងប្រហែលជាគាត់យកតែសម្បត្តិកំណើតមកទេបែរជាអត់យកសៀវភៅគ្រួសារមកទេបាទអញ្ចឹងពេលហ្នឹងគ្រូក៏ទទួលយកបានណាបាទទទួលយកបានបាទដូចគ្នាដែរគឺនៅពេលដែលអឺគាត់យកមកទាំងពីរហ្មងគាត់យកទាំងសម្បត្តិកំណើតយកទាំងសៀវភៅគ្រួសារសួរថាគាត់ដាក់ពាក្យបានទេបានអូខេទទួលយកបានទាំងអស់បាទអញ្ចឹងមួយទៀតគឺករណីដែលគាត់អត់យកមកទាំងពីរបាទគឺគាត់មិនអាចដាក់ពាក្យបានទេបាទគឺមិនអាចដាក់ពាក្យបានទេអញ្ចឹងករណីទាំង4ហ្នឹងករណីមួយដែលវាជាករណីមួយដែលមិនអាចដាក់ពាក្យបានហ្នឹងគឺជាករណីដែលមិនពិតទាំងពីរណាបាទគឺកន្លែងហ្នឹងចេញលេខ0អញ្ចឹងហេតុហ្នឹងហើយបានជាឆ្នប់តក្កវិទ្យាគេនិយាយពីភាពពិតក្នុងសង្គមណាបាទអញ្ចឹងឆ្នប់ឬគេនិយាយថាម៉េចឆ្នប់ហ្នឹងនិយាយថាម៉េចអញ្ចឹងបងប្អូនបើឧទាហរណ៍ថាពេលដែលយើងចាប់ទី12យើងទៅធ្វើការងារទៅគេប្រកបថាយកអត្តសញ្ញាណប័ណ្ណឬបាទឬក៏សញ្ញាបត្រចឹងទៅបើបងអូនយកទៅមួយហ្នឹងបងអូនហ្នឹងគេអាចទទួលយើងបានណាតែបើអ្នកនេះដាក់ពាក្យបើឧទាហរណ៍គេបង្គាប់ដាក់ពាក្យនឹងណានឹងហើយបើយើងយកទៅមួយគឺអត់មួយគឺមិនអាចដាក់ពាក្យបានទេបាទនេះគឺជាតក្កវិទ្យានៅក្នុងការអនុវត្តជាក់ស្ដែងបាទអញ្ចឹងអ្នកនេះនាំនេះមកមើលកិច្ចការខាងនេះវិញបាទអញ្ចឹងនៅក្នុងនេះគឺដើម្បីសង់តារាងភាពពិតគឺយើងដូចគ្នាយើងសង់ពេគុយមួយគ្នាណាបាទហើយពេឬគុយមកអញ្ចឹងការដាក់ហ្នឹងគឺដូចគ្នាដោយសារពេមាន2ករណីគុយមាន2យើងដាក់បែបនេះមកណាបាទអញ្ចឹងគុយគឺយើងដាក់មួយឆ្លាស់គ្នា1 0 1 0មកណាអញ្ចឹងក្នុងចំណោមទាំងអស់ហ្នឹងយើងយកសម្បត្តិកំណើតហើយយកទាំងសៀវភៅគ្រួសារមកអូខេដាក់ពាក្យទទួលបានណាយើងយកតែសម្បត្តិកំណើតអត់សៀវភៅគ្រួអត់សៀវភៅគ្រួសារទេតែយើងនៅតែទទួលយកបានគ្រូនៅតែដាក់ពាក្យឲ្យបានណាយើងអត់យកបាទសម្បត្តិកំណើតទេតែយកសៀវភៅគ្រួសារមកគឺយើងនៅតែដាក់ពាក្យបានដដែលគឺខុសមកករណីគត់ណាគឺករណីដែលយើងមិនអាចមិនដាក់ពាក្យបានគឺករណីដែលយើងអត់យកមកទាំងពីរមានអីមានទិន្នន័យណាដែលដាក់បានអូខេបាទអញ្ចឹងករណីហ្នឹងគឺជាករណីដែលមិនអាចទទួលយកបានអូខេបាទអញ្ចឹងយើងចាប់ដើមមកមើលតទៀតគឺករណីឈ្នាប់មិនបាទលេខ3ឈ្នាប់មិនមិនគេដាក់នៅខាងលើសំណើណាបាទអញ្ចឹងមិនមានន័យថាជាសំណើមួយដែលផ្ទុយពីសំណើដើមបាទអញ្ចឹងឧទាហរណ៍ខ្ញុំទៅផ្សារតតែនេះយើងដាក់ពាក្យមិនទៅខ្ញុំមិនទៅផ្សារទេណាបាទអញ្ចឹងជាទូទៅ បើយើងទៅផ្សារពិតដល់ពេលយើងដាក់មិនទៅវាមិនពិតណាអញ្ចឹងជាទូទៅគឺប៉ែហ្នឹងហើយនឹងមិនប៉ែហ្នឹងផ្ទុយគ្នាណាបាទតែដោយសារតែកន្លែងនេះវាមានតែពីរមានតែសំណើតែមួយទេអញ្ចឹងអ្នកនេះมันអាចមួយហ្នឹងវាអាចមានតែពីរគឺអាចលេខ1លេខ0ទៅឯងបាទអញ្ចឹងអត់មានគុយទេបាទអញ្ចឹងការសង់តារាងភាពពិតនៃសំណើប៉ែហើយនឹងមិនប៉ែគឺមានតែពីរប្រឡោះទេគឺប៉ែនេះមិនប៉ែនេះណាបាទអញ្ចឹងជាទូទៅបើប៉ែលេខ1នោះមិនប៉ែគឺលេខ0បើប៉ែលេខ0នោះមិនប៉ែលេខ1ប្រជាគ្នាណាគឺបដិសេធវាតែតែម្ដងណាបាទហើយជាទូទៅលក្ខណៈរបស់សំណើហ្នឹងបើសិនណាបើមិនមិនពីរដងគឺស្មើនឹងបាទដាច់មិនណាបាទតែបើមិន3ដងមិនមិនគឺស្មើសល់មិន1បាទអញ្ចឹងលក្ខណៈមួយចំនួនដែលនៅក្នុងនេះគឺមានលក្ខណៈ De Morgan បាទលក្ខណៈ De Morgan ហ្នឹងគឺជាឈ្មោះរបស់គណិតវិទូណាអញ្ចឹងគាត់ឈ្មោះ De Morgan បាទអញ្ចឹង De Morgan អាហ្នឹងភាសាបារាំងបាទអញ្ចឹង De Morgan ហ្នឹងគឺជាលក្ខណៈឈ្នាប់តក្កវិជ្ជាចំពោះឈ្នាប់មិននឹងនឹងណាបាទអញ្ចឹងអាហ្នឹងអានថាមិននៃប៉េនឹងគុយគឺស្មើនឹងមិនប៉េឬដូរឈ្នាប់ណាបាទមួយទៀតមិននៃប៉េឬគុយគឺស្មើមិនប៉េនិងមិនគុយវិញបាទនេះគឺជាលក្ខណៈរបស់ De Morgan បាទអញ្ចឹងឥឡូវយើងងាកមកមើលលើលេខ4បាទអញ្ចឹងលេខ4របស់យើងណាបាទលេខ4របស់យើងគឺឈ្នាប់នាំឲ្យអញ្ចឹងឈ្នាប់នាំឲ្យគឺនៅក្នុងភាសាគណិតវិទ្យាខ្ញុំទៅភាសាដែលយើងប្រើជីវភាពប្រចាំថ្ងៃនោះគឺគេប្រើពាក្យថាបើនោះអញ្ចឹងឲ្យតែពាក្យថាបើគឺមានពាក្យនោះអាហ្នឹងគឺប៉េនាំឲ្យគេហើយបាទប៉េនាំឲ្យគុយណាអញ្ចឹងមកមើលនិយមន័យទាំងអស់គ្នាតើគេបាទគេនិយាយថាម៉េចតាក់ទងជាមួយនឹងសំណើឈ្នាប់នាំឲ្យហ្នឹងណាបាទអញ្ចឹងនៅក្នុងហ្នឹងគឺគេនិយាយថាប៉េនាំឲ្យគុយហ្នឹងគឺមិនពិតបាទមិនពិតហ្នឹងមានន័យថាវាចេញលេខប៉ុន្មានគឺចេញលេខ0ករណីដែលប៉េយើងគឺជាលេខ1បាទដើមនេះគឺជាលេខ1អាគុយហ្នឹងគឺជាលេខ0បាទគឺជាលេខ0បាទហើយនំនេះមកមើលមូលហេតុទាំងអស់គ្នាហេតុអីបានជាបែបហ្នឹងណាបាទអញ្ចឹងអឺដោយសារអីបានជាបានជានិយមន័យគេកំណត់មកអញ្ចឹងណាបាទឥឡូវយើងនាំនេះមកមើលទាំងអស់គ្នាអឺអញ្ចឹងជាទូទៅណាបើខ្ញុំមានបាទមាន clear មួយដែលភ្ជាប់នឹងឈ្នាប់នាំឲ្យឧទាហរណ៍ថាខ្ញុំមានសំណើមួយណាបាទនេះម៉ែយើងគាត់អ្នកនិយាយណាបាទម៉ែគាត់អ្នកនិយាយបាទបើកូនបើកូនប្រឡងជាប់បាទប្រឡងជាប់បាទនោះនោះម៉ែបាទនឹងទិញម៉ូតូឲ្យ OK ទិញម៉ូតូឲ្យបាទអញ្ចឹងអឺនាំនេះមកមើលបាទមើលសំណើនឹងទាំងអស់គ្នាគឺមានពាក្យថាបើបើមានពាក្យថានោះអញ្ចឹងខ្ញុំសន្មតថាអាកូនប្រឡងជាប់ហ្នឹងវាគឺជាសំណើមួយណាហើយម៉ែទិញម៉ូតូឲ្យហ្នឹងគឺជាសំណើមួយដែរបាទហើយជាសំណើយើងដឹងហើយតើវាជាការពិតទាំងស្រុងឬក៏មិនពិតទាំងស្រុងណាអញ្ចឹងយើងសន្មតបែបនេះចុះណាដើម្បីនិយមន័យយើងវាត្រូវបាទអញ្ចឹងឧទាហរណ៍ថាបើយើងប្រឡងជាប់ជាប់ណាជាប់គឺលេខ1ធ្លាក់លេខ0ទិញឲ្យលេខ1អត់ទិញលេខ0ស្រាប់តែបាទកូនកូនគាត់ហ្នឹងឯងបាទកូនគាត់ហ្នឹងលេខប្រឡងជាប់ហើយម៉ែហ្នឹងគាត់ទិញម៉ូតូឲ្យសួរថាតើអឺមានជំទាស់ចិត្តយើងឯងបាទទទួលយកបានទេសម្រាប់យើងហ្នឹងបាទគឺទទួលយកបានបាទករណីទទួលយកបាន OK ពងម៉ែគាត់សន្យាហើយបាទសន្យាហើយគឺគាត់ធ្វើតាមអាហ្នឹងគឺយើងទទួលយកបានត្រូវទេអឺស្រាប់តែយើងប្រឡងអត់ជាប់ទេបាទប្រឡងអត់ជាប់គឺលេខ0តែម៉ែនៅតែទិញម៉ូតូឲ្យអញ្ចឹងសួរយើងនឹងមិនដែរយើងនៅតែទទួលយកបានហ្នឹងគាត់លើកទឹកចិត្តយើងហើយបាទអញ្ចឹងអាហ្នឹងគឺទទួលយកបានត្រូវទេបាទស្រាប់តែមួយទៀតយើងប្រឡងធ្លាក់ហើយម៉ែអត់ទិញម៉ូតូឲ្យគឺយើងវាគឺជាកំហុសយើងណាគ្មានកំហុសម៉ែទេបាទអញ្ចឹងអឺអានេះគឺនៅតែទទួលយកបានហ្នឹងប៉ុន្តែករណីមួយគត់ដែលវាមិនអាចទទួលយកបាននោះគឺ យើងខំរៀនឡើងជាប់ទៅហើយបាទស្រាប់តែម៉ែគាត់មកកន្លះសម្ដីគាត់អត់ទិញឲ្យបាទអញ្ចឹងកន្លែងហ្នឹងហើយគឺជាកន្លែងមួយដែលប្រឆាំងមួយយើងដាច់ខាតតែម្ដងមែនជំទាស់ចិត្តយើងអាមួយនេះតែបាទអញ្ចឹងឈ្នាប់នាំឲ្យហ្នឹងហេតុហ្នឹងហើយបានជាឈ្នាប់នាំឲ្យហ្នឹងគឺវាមិនពិតក្នុងករណីតែដើមពិតអាគុយមិនពិតមានន័យថាហ្នឹងគឺក្បត់សន្យាបាទក្បត់សន្យាអញ្ចឹងអ្នកនេះពេលដែលយើងសន្យាគេសូមធ្វើផងបាទតែអត់ធ្វើគឺក្បត់សន្យាខុសហើយណាបាទអញ្ចឹងមកមើលលើឈ្នាប់ទាំងអស់គ្នាបាទឈ្នាប់តកវិជ្ជាទាំងអស់គ្នាអញ្ចឹងមើលតារាងភាពពិតរបស់វាគឺមាន P គុយដូចគ្នាអញ្ចឹងបាទហើយ P នាំឲ្យគុយដូចគ្នាបាទអញ្ចឹងករណីនេះគឺ P យើងមានចំនួន2បាទ2ករណីគុយមាន2អញ្ចឹងបែងចែកទៅឃើញ4ណាបាទអញ្ចឹងគុយយើងបែងយើងដាក់ដូចគ្នាទៅ1 0 1 0អញ្ចឹងណាអញ្ចឹងករណីហ្នឹងនាំនេះមកមើលតារាងទាំងអស់គ្នាយើងប្រឡងជាប់បាទម៉ែទិញម៉ូតូឲ្យ OK ទទួលយកបានយើងខំប្រឡងដល់ជាប់ហើយម៉ែអត់ទិញម៉ូតូឲ្យក្តៅមកនេះបាទក្តៅឆេវមកបាទសុំសួរដល់ផ្ទះចោលក៏បានដែរបាទអញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងមួយដែលយើងអត់ទទួលយកបានហើយកន្លែងនេះបាទកន្លែងនេះយើងប្រឡងធ្លាក់បាទតែម៉ែគាត់នៅតែលើកទឹកចិត្តគាត់ទិញម៉ូតូឲ្យទៀតបាទទទួលយកបានអានេះយើងប្រឡងធ្លាក់បាទហើយម៉ែអត់ទិញម៉ូតូឲ្យកាលហ្នឹងអត់មានបញ្ហាកំហុសអីគាត់អត់មានផងបាទយើងទទួលយកបានអញ្ចឹងវាអត់ទទួលយកបានតែមួយករណីគត់គឺករណីដែលបាទករណីដែល1 0ហ្នឹងឯងណាបាទ OK តោះអញ្ចឹងនាំនេះមកមើលទៅលើអឺលក្ខណៈយើងបន្តទៅទៀតណាគឺឈ្នាប់សមមូលម្ដងអញ្ចឹងនៅក្នុងឈ្នាប់សមមូលនេះគឺជាបាទឈ្នាប់មួយដែលយើងមានទៅហើយមានមកវិញណាបាទទៅមកវិញអញ្ចឹងនៅក្នុងនេះគឺគេឲ្យយើងប្រើពាក្យថាលុះត្រាតែបាទលុះត្រាតែបាទអញ្ចឹងអឺជាទូទៅពាក្យលុះត្រាតែហ្នឹងយើងកម្រណាកម្រប្រើនៅក្នុងជីវភាពយើងណាអញ្ចឹងធ្វើឲ្យពាក្យហ្នឹងទៅយើងហាក់ទៅហាក់និយាយទៅហាក់ដូចជាអត់សូវយល់ណាអញ្ចឹងអឺយើងចាប់ពីពេលហ្នឹងទៅអ្នកនេះអាចប្រើពាក្យហ្នឹងហើយពាក្យហ្នឹងគឺមានន័យថាដំណើរទៅហើយមកវិញណាបាទទៅហើយមកវិញបាទទៅហើយមកវិញចេះបាទគឺទៅហើយវាត្រឡប់មកវិញបាទត្រឡប់មកវិញចេះដំណើរទៅមកវិញអាហ្នឹងគឺគេហៅថាឆ្នប់សមមូលបាទអញ្ចឹងយើងឧទាហរណ៍ថាអឺខ្ញុំមានឃ្លាមួយខ្ញុំទៅផ្សារលុះត្រាតែខ្ញុំអស់ម្ហូបអញ្ចឹងយើងបាននិយាយគ្នាមុនហ្នឹងឲ្យដល់មានពាក្យលុះត្រាតែហ្នឹងគឺដំណើរវាគឺចេញពីខាងនេះមកខាងនេះបាទអញ្ចឹងមានន័យថាបើខ្ញុំទៅផ្សារនោះខ្ញុំអស់ម្ហូបបាទឬក៏ត្រឡប់ទៅវិញបើខ្ញុំអស់ម្ហូបបាទនោះខ្ញុំទៅផ្សារអញ្ចឹងអ្នកនរគ្នាអឺមានន័យថាអត្តន័យហ្នឹងបើឧទាហរណ៍បើយើងមាន P សមមូលគុយចេះណាគឺគឺកើតឡើងដោយសារ P នាំឲ្យគុយធ្វើដំណើរពី P ទៅគុយសិនបាទហើយបន្ទាប់មកទៀតនឹងបាទគុយបាទនឹងអឺគុយនឹងណានឹងនឹងនឹងបាទនឹងគុយត្រឡប់មក P វិញបាទនាំឲ្យ P វិញបាទហើយបើអ្នកនរគ្នាចង់ដឹងថាអត្តន័យវាយ៉ាងណាតោះតែយើងចង់យើងគូសតារាងភាពពិតអានេះមកគូសតារាងភាពពិតនេះជាប់គ្នាដល់ឆ្នប់នឹងមកយូរនោះយើងនឹងឃើញថាកន្លែង P គុយហ្នឹងពេលដែលវាមានលេខ1លេខ1ព្រមគ្នាវាចេញលេខ1ពេលដែលវាចេញលេខ0លេខ0ព្រមគ្នាហ្នឹងក៏វាចេញលេខ1ដែរណាបាទអញ្ចឹងយើងបានតារាងភាពពិតនៃឆ្នប់សមមូលគឺ P គុយហើយនឹង P សមមូលគុយហ្នឹងគឺដោយបាទ1 1 0 0 1 0 1 0អញ្ចឹងនេះដូចគ្នាបាទដូចគ្នាគឺចេញលេខ1អានេះក៏ដូចគ្នាដែរគឺវានឹងចេញលេខ1បាទអញ្ចឹងអាណាដែលខុសគ្នាហ្នឹងគឺចេញលេខ0ណាដោយសារតែវាស្មើនឹងតារាងបាទតារាងភាពពិតនេះគឺស្មើនេះណាតោះណាបាទអញ្ចឹងប៉ុណ្ណឹងទេបាទតកតងជាមួយនឹងឆ្នប់តកវិជ្ជាយើងមានទាំង5ហើយថ្ងៃវីដេអូក្រោយយើងនឹងរៀនអំពីរបៀបនៃការសង់តារាងភាពពិតទាំងអស់គ្នាណា។